ផ្ទះម៉ែគឺជាផ្ទះរបស់កូនគ្រប់គ្នាក៏ប៉ុន្តែផ្ទះកូនទាំងអស់មិនមែនសុទ្ធតែជាផ្ទះរបស់ម៉ែទេមែនអត់ញាតិញោមសិតអញ្ចឹងឯហ្នឹងអាពេលខ្លះម្ដាយមានផ្ទះកូនណាមកនៅក៏បានកូនណាមកនៅក៏បានកូនណាចង់មិនខាក៏បានដែរអត់បញ្ហាទេឯងមានប្រពន្ធឯងមានកូនឯងចង់មកនៅប៉ុណ្ណាកូនមិនជាបញ្ហាក៏ប៉ុន្តែដល់តែពេលកូនគេបែកផ្ទះគេមានផ្ទះធំនៅផ្ទះនោះมันអាចឲ្យម្ដាយឪពុកនៅបានទេព្រោះអីបានគាត់នៅមិនបានគេឲ្យនៅប៉ុន្តែនៅវាចេះតែក្តៅមែនមែនម៉ែឪពុកមិនអញ្ចឹងទេពេលខ្លះមែនទេពេលខ្លះនៅចេះតែក្តៅបើប៉ះកូនប្រសាខ្លះកូនបកើតខ្លះគេចេះយល់ចិត្តគេដឹងគុណមានកតញ្ញូតាធម៌ជាអ្នកមានសទ្ធាមានសិលមានចាគៈហិរិអោតបៈអីជាដើមអញ្ចឹងទៅ